บ่แม่นสิខ្ញុំគឺស្លាប់បាត់ហើយប៉ុន្តែហេតុអីខ្ញុំឆោអង្គុយនឹងបានខ្ញុំអត់ចង់យំទេខ្ញុំអត់ចង់និយាយរឿងរបស់ខ្ញុំបបាក់ភ័ក្រអ្នកទាំងអស់គ្នាទេខ្ញុំមិនខឹងពួកគាត់ទេខ្ញុំមានតែអរគុណពួកគាត់គាត់ឲ្យពជាពេលវេលាមកឲ្យគាត់ដល់ថ្ងៃដល់ដល់ Pancake ត្រដាប់ត្រដុះយ៉ាងណាក៏ពុះពៀសងបំណុលរំលោះលុយជាប្រចាំខែតាមសមត្ថភាពដែលមានតែមិនរត់គេចដោយដឹងស្រាប់ថាតារាកំ pl ាយនឹងជាពិធីករភេទទី3 Pancake មានម្ចាស់បំណុលជាច្រើនអ្នកដែលចេញមុខនៅលើបណ្ដាញសង្គមទំលាយពីរឿងនាងជំពាក់បំណុលរហូតដល់ខ្ទង់150,000 dollarsកាលពីប្រហែលខែកន្លងទៅនេះបើទោះបីជា Pancake បែកបាក់ជាមួយនឹងស្វាមីក៏ពិតមែនតែនាងព្យាយាមដោះស្រាយរឿងបំណុលដោយខ្លួនឯងទាំងត្រដាប់ត្រដួសទោះភាពអ្នកឯកទេសផ្ទះត្រជាកម្មមានទទួលមកការសាងសង់ផ្ទះត្រជាកម្មគ្រប់ប្រភេទដោយជាងដែលមានបទពិសោធន៍ជាង14ឆ្នាំនៅក្នុងប្រទេសថៃការសាងសង់ស្របទៅតាមបច្ចេកទេសសំណង់និងបច្ចេកទេសផ្ទះត្រជាកម្មលេខទាក់ទង0965061010 0976856554និង0858222202ផ្ទះត្រជាកម្មដែលមានគុណភាពល្អស្របតាមបច្ចេកទេសសំណង់និងបច្ចេកទេសផ្ទះត្រជាកម្មគឺជាទូ ATM របស់អ្នកមកដល់ថ្ងៃទី4ខែកក្កដានេះគេស្រាប់តែឃើញ Pancake បង្ហោះសារថានាងបានដោះស្រាយរឿងបំណុលជាមួយម្ចាស់បំណុលទី1ហើយដោយនាងមានកិច្ចសន្យារំលោះបំណុលជាប្រចាំខែទៅតាមសមត្ថភាពយ៉ាងណាមិញ Pancake ក៏អរគុណដល់ម្ចាស់បំណុលដែលមានការយោគយល់និងទុកឱកាសសម្រាប់នាងបើតាមការបង្ហោះទាំងស្រុងរបស់ Pancake នៅលើ Facebook ផ្លូវការរបស់នាងបានរៀបរាប់ថារួចរាល់ជាមួយនឹងម្ចាស់បំណុលទី1អរគុណដែលគាត់យល់ស្របនិងយោគយល់តាមសំណើរបស់នាងខ្ញុំដែលនាងខ្ញុំសូមរំលោះលុយជាប្រចាំខែបន្តិចបន្តួចទៅតាមសមត្ថភាពដែលនាងខ្ញុំរកបាននៅសល់ម្ចាស់បំណុលជាច្រើនទៀតសង្ឃឹមថាពួកគាត់នឹងយោគយល់អាណិតស្រឡាញ់នាងខ្ញុំនិងទុកឱកាសឲ្យនាងខ្ញុំដើម្បីធ្វើការរកលុយទុកសងបំណុលឲ្យពួកគាត់ឲ្យអស់ផងនាងខ្ញុំមិនរត់គេចវេះទៅណាទេនាងខ្ញុំនឹងដោះស្រាយឲ្យបានគ្រប់ម្ចាស់បំណុលទាំងអស់សូមអរគុណសម្រាប់ការយោគយល់កន្លងមកគេនៅចាំបានថា Pancake ស្ទើរតែคล้ายទៅជាមនុស្សដែលមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរនៅពេលដែលជួបទុកផ្ទួនផ្ទួនទាំងរឿងម្ចាស់បំណុលចេញមកទំលាយពីរឿងជំពាក់វ័នកផងរឿងស្វាមីលែងលះផងនិងរឿងរកស៊ីខាតដើមទុនផងសូមអរគុណចំពោះការគាំទ្រ Top News